កាលពីព្រេងនាយមានចាបស្រុកនិងចាបព្រៃដែលរកស៊ីដោយពួកជារៀងរាល់ថ្ងៃខាងចាបស្រុកមានមេបាប្រដៅថាបើរកស៊ីកុំជជែកឆ្លោះគ្នាឲ្យលឺមាត់គឹកកង់ឡើយឲ្យប្រយ័ត្នខ្លួនបើព្រានវាវាយលុបត្រូវបបួលគ្នាខំហាលទួលលុបឲ្យរបើកដើម្បីនឹងឲ្យរួចរស់មានជីវិតពួកចាបស្រុកក៏ធ្វើតាមមេបាប្រដៅតែងតែរកស៊ីមិនសូវហ៊ានលឺមាត់ឲ្យលឺជាគឹកកង់ទេជួនកាលបើព្រានវាយលុបត្រូវក៏បបួលគ្នាខំហាលទួលលុបព្រានបានរួចជីវិតតែរៀងមកមានការថ្ងៃមួយពួកចាបព្រៃនិងចាបស្រុកហៅចេញទៅរកស៊ីជួបប្រទះភងគ្នានៅដើមត្រែងមួយគុំពួកចាបព្រៃទុំនៅខាងក្រោមរីឯពួកចាបស្រុកទុំនៅខាងលើក៏បាក់ម៉ែត្រែងពីលើមកត្រីក្បាលពួកចាបព្រៃនិយាយប្រកាន់ទៅចាបស្រុកថាហេតុអ្វីក៏កាច់ម៉ែត្រែងទម្លាក់មកឲ្យត្រីក្បាលពួកយើងចាបស្រុកក៏បានប្រាប់ទៅចាបព្រៃវិញថាយើងមិនបានកាច់ម៉ែត្រែងឲ្យបាក់ត្រូវអ្នកឯងទេគឺម៉ែត្រែងវាបាក់ធ្លាក់មកទេតើពួកចាបព្រៃជាពួកឥតកាន់ដំបូន្មានមិនពិចារណាឲ្យឃើញខុសត្រូវក៏បបួលគ្នាបង្កហេតុបង្កើតបានជាចំនួននឹងពួកចាបស្រុកលឺមាត់ជាដឹកកង់រំពងឡើងពួកព្រានលឺមាត់ចាប់ដោយគុំត្រីនោះច្រើនក៏យកលុបទៅវាយត្រូវទាំងអស់ចាបទាំងពីរពួកនេះបានផ្លាស់រលប់ហើយក៏នៅតែជប់ឆ្លោះគ្នាទៀតចាបស្រុកបោលទៅចាបព្រៃថាបើពួកឯងគួនបែបហេតុមិនដេចក៏មិនបំរាស់ឲ្យរួចពីលុបតៃចាបព្រៃក៏ពោលមករកចាបស្រុកវិញថាបើពួកឯងគ្រាន់បើហេតុមិនដេចក៏មិនបំរាស់ឲ្យរួចពីលុបនេះតៃបានតែពាក្យបញ្ជូនគ្នាទៅវិញទៅមកមិនគិតបំរាស់រួចជីវិតសោះកំពុងតែឆ្លោះគ្នាស្រាប់តែព្រៀងក្រសោបឡើងចាប់បានចាបទាំងអស់ក៏ពិឃាតខ្សែអស់នេះហើយពួកចាបស្រុកជាពួកចាបល្អតែខកខ្លួនមករកស៊ីជួបចុងនឹងផុងចាបព្រៃជាពួកចាបប្រព្រឹត្តអាក្រក់ក៏មានរឿងឆ្លោះគ្នាតតែព្រានវាយលុបត្រូវស្លាប់ទាំងអស់គ្នាចោតគេដោយស្មានត្រឡប់បានក្តីទុក្ខ